មកនិយាយពីប៊ីម៉ាក់ឲ្យស្ដាប់ខ្ញុំចែកគ្នាលេងតិចញោមគាត់ឧស្សាហ៍សួរណាគាត់ឧស្សាហ៍សួរពីរឿងឲ្យទៅជួបណាឲ្យទៅជួបមុខបានឱកាសសួរគាត់សួរធ្វើម៉េចទៅបានលុតកម្មពៀវរៈបានធ្វើម៉េចទៅចប់ពៀធ្វើម៉េចទៅឈប់មានគ្រោះធ្វើម៉េចទៅដាច់កម្មដាច់ពៀដាច់អីចឹងខ្ញុំជួលសំណួរគេទេឲ្យទៅជួបភិកច្រើនសួរធ្វើម៉េចទៅលុតកម្មពៀវរៈបានធ្វើម៉េចទៅមកឲ្យមានគ្រោះធ្វើម៉េចទៅឲ្យលែងមានចងពៀលែងមានគ្រោះភ័យលែងមានបាបកម្មបាបបាបតាមលែងតន់អីចឹងរបៀបអញ្ចឹងណានេះក៏សួរតែអញ្ចឹងនៅក្នុងពុទ្ធសាសនាយើងអាត្មាស្ដាប់ធ្លាប់មើលសភើហើយក៏ធ្លាប់ស្ដាប់លោកម្ដាយដែរអត់តែគេពេលណាគេនិយាយពីរឿងធ្វើម៉េចកុំឲ្យមានពៀវរៈលោកនិយាយពីរឿងស្ាយមេត្តាធ្វើបន់ប្រលែងសัตว์ស្ាយមេត្តាចិត្តត្រជាក់លើកលែងទោសឈប់យកទោសបីឲ្យអភ័យស្ាយមេត្តាទៅអានឹងជាប់ពៀវរៈណាមិនមែនលោកថាយ៉ាងខុសទេក៏មិនមែនពុទ្ធសាសនាសំដែងថាខុសដែរតែមើលស្មារតីបុយលហេតុផលប៉ុន្តែលើឧទាហរណ៍មួយសិនលើឧទាហរណ៍ខ្ទាស់ឧទាហរណ៍ដូចចៅក្នុងស្រុកអញ្ចឹងណាទោះបីថាញោមបងប្អូនគ្នា26នាក់ហ្នឹងអត់ដេកអត់ពូនទេអង្គុយតែផ្សាយមេត្តាផ្សាយមេត្តាវារងហើយចិត្តល្អបរិសុទ្ធធ្វើបុណ្យឧទ្ទិសឲ្យរៀបដេកផ្សាយមេត្តាដល់ចៅណាប៉ុន្តែចៅវាជួបប្រកបរឿងនេះអត់ទេអ្នកដែលចង់កវួចស្រុកយើងដូចបរទេសអញ្ចឹងអានឹងថាចងពៀហ្នឹងឯងធ្វើអីសោះវាចងដែរចងតាំងពីសម័យដូនតាមកដូនតាយើងហ្នឹងដោយសារគាត់ផ្សាយមេត្តាពីគេចងពៀគាត់រហូតដល់ឡើយចាក់ដាច់ពូជអស់ហើយនៅតែផ្សាយមេត្តាអញ្ចឹងឯនោះជាចងរហូតសួរមិនក៏ការផ្សាយមេត្តាហ្នឹងមិនចប់ពៀវាទៅអាក្បែរឯងហ្នឹងចងពៀឯងឈប់ទៅទាំងមុខទាំងក្រោយថាការរំលត់ពៀវាវាមិនមែនកើតចេញពីយើងផ្សាយមេត្តាអញ្ចឹងទេអាការផ្សាយមេត្តាហ្នឹងគ្រាន់តែជាវិធីមួយជួយបន្ធូរបន្ថយផ្លូវចិត្តរបស់អ្នកម្ខាងទៀតដែលកំពុងតែឆេះឈួលហ្នឹងឲ្យវាទ្រោមចុះវិញហើយក៏កើតឡើងមានប្រសិទ្ធភាពចំពោះឋានៈចំពោះបុគ្គលនិងកាលៈទេសៈខ្លះប៉ុណ្ណោះឧទាហរណ៍បើមនុស្ស2នាក់ឆ្លោះគ្នាហ្នឹងប្រភពរបស់វាកើតចេញពីរឿងគំរូផ្លូវចិត្តដូច្នេះការចូលទៅដោះស្រាយផ្លូវចិត្តវាមានចំណែកនៃការផ្សាយមេត្តាចិត្តហ្នឹងចូលទៅបើម្ខាងទៀតមិនប្រកាន់ទោសចេះតែឲ្យអភ័យមកវាធ្វើឲ្យម្ខាងទៀតក៏ទ្រោមយ៉ាងដែរមិនបដឹងទៅប្រឹងរកអីបើគេតិចអង្អែងទៅហើយណាគេល្អអង្អញតិចអង្អញមានមេត្តាអង្អញហើយអង្អញទៅប្រឹងទៅអីទៅរករឿងគេតែឯងហើយក៏ជាប់បាត់ទៅរបៀបចាំប៉ុន្តែសូមញោមពុទ្ធសាសនិកខ្មែរជាពិសេសលោកខ្មែរយាយខ្មែរយើងហ្នឹងកុំច្រឡំថាដើម្បីរំលត់គ្រោះសពថ្ងៃបានគ្រោះរបស់ប្រទេសគ្រោះរបស់សង្គមបានគ្រោះដែលជួបរងថ្ងៃហ្នឹងបានតាមរយៈផ្សាយមេត្តាមិនឯនេះផ្សាយណាស់ងាប់ណាស់ឲ្យតែកុំធ្វើអីនឹងគួយតែផ្សាយទៅប្រមូលគ្នារៀនធម៌ឲ្យផ្សាយតែមេត្តាទៅមិនបាច់ខ្វល់រឿងសង្គមទេណាត្រៀមតែងាប់ទៅមានដោះស្រាយបានទេណាព្រោះវាត្រូវផ្លូវអោះឥឡូវអាត្មានិយាយហ្នឹងតើប្រាប់ពីដំណោះស្រាយទេឥឡូវប្រាប់ដំណោះស្រាយត្រុសកប៉ិកប៉ុកដើម្បីរំលត់ពីវរិយបានត្រូវអនុវត្តគោលការណ៍5ជាក់ស្ដែងធ្វើបាន5ជាក់ស្ដែង
ខ្ញុំទី1អានេះការអនុវត្តជាក់ស្ដែងណាអ្នកណាធ្វើក៏ធ្វើមិនដឹងទេទី1លុបបំបត្តិកុំចូលរួមគាំទ្រចិញ្ចឹមលើតង្កើមនោះអក្រក់ដូចញោមប្រឡែងពោះវែកអញ្ចឹងញោមចាំពោះវែកប្រឡែងពោះវែកអាណិតណាពោះវែកមានអីស៊ីមើលថែមើលធួនវាចិញ្ចឹមយកចិត្តទុកដាក់ដល់ពេលញោមប្រឡែងទៅញ៉ៃលេងដល់ពេលវាធំឡើងវានឹកគុណញោមហេណៃនេះគ្រាប់ចាំអញតាទៅរកម្ចាស់ដើមសិនពួរតាត់ហ្នឹងវាចាំមុខចាំក្លិនម្ចាស់វាអញ្ចឹងញោមចាំវាមិនរកញោមហ្នឹងហើយដោយតាខ្មែរយើងវាដើមចាំយួនហ្នឹងណាដល់ពេលឯងចិត្តចាំវាចាំមើលដាច់តាយើងដាច់តាទេអនុអាហ្នឹងវត្តសាសសូមនិយាយបន្តិចអោយវាមានទុះបីទេអាហ្នឹងរឿងពិតបើកូនខ្មែរមិនដឹងឲ្យនរណាដឹងព្រះអង្គជួយពេកថាព្រះអង្គចិត្តល្អធ្វើបន់ក៏មិនដឹងឬក៏ជាយុទ្ធសាស្ត្ររបស់ព្រះអង្គឆ្កាដៃឆ្កាជើងក្នុងវីដេអូមួយខ្ញុំបានមើលព្រះអង្គនិយាយជាមួយមន្ត្រីព្រះអង្គទេកូនខ្មែរជឿឪទៅតែយើងជួយគេក៏ដឹងគុណយើងដែរគេនឹងជួយយើងវិញហើយដាច់ណាគាត់ប្រាប់ហេតុផលថាអញ្ចឹងហើយគាត់ប្រាប់ថាអាមេរិកនៅឆ្ងាយយើងពឹងពាក់វាល្អមួយវាជួយយើងមិនទាន់ទេអាក្បែរយើងនេះបានពឹងពាក់បានអញ្ចឹងព្រះអង្គចង់ប្រាប់ថាយើងចាប់គុំមនុស្សទៅចាប់ជួនទៅជួយទៅឲ្យគេបង្រួមនេះទៅពេលដែលគេបង្រួមនេះបានទៅហើយដល់គេក៏ដឹងគុណយើងដែរហើយជាព្រះអង្គគិតអញ្ចឹងថាបំណងល្អទៅចុះនេះមិនមែនថ្មជាថាឯណាញោមណាគុណចាស់អង្គណាអីបានស្ដាប់បានអានបានរៀនត្រង់កន្លែងហ្នឹងហ្នឹងថាឯងជាថាទៀតព្រះអង្គថាអញ្ចឹងប៉ុន្តែពេលយើងល្អទៅជាមួយមានឯណាឯនោះបានទួបផងបានផ្លូវថ្លល់ផងបានផ្លូវលំដែលដាច់ធ្វើឲ្យនោះដាច់តាធ្វើឲ្យនោះបានទីតាំងតាមជីដែលដូចព្រៃវែងខាងស្មានមកបោះទួបផងនោះបានស្បៀងទៀតអ្នកស្រុកក៏ចិត្តល្អទៀតចាប់មន់ចាប់ទាយកទៅឲ្យលោកអង្គឲ្យថោកថោកឯនោះបានកម្លាំងបានពួកបានបាក់បង្រួមគ្នាបានតម្រាច់ត្រាប់តែងាកមករកឯងវិញអត់ទៅណាមានអីព្រះអង្គឆ្លាហ្នឹងចាំពោះវែកណាដែលអាត្មានិយាយលេងថាអើបើយើងចាំពោះវែកពោះវាចាប់ក្លិនណាអាកាត់ហ្នឹងវាស្គាល់មុខម្ចាស់វាតែវាធំធាត់វាមករកដឹងគុណយើងហើយអាត្មាឃើញវីដេអូញោមម្នាក់គាត់ប្រលែងពោះទាំងបាវនឹកឃើញនិយាយលេងណាអើនាំប្រលែងពោះវែកបានច្រើនណាតែវាធំឡើងវាដឹងគុណឯងហើយវាមករកឯងវិញហើយនឹកធ្វើម៉េចបើយើងចាំវាមករកយើងទី1វាមករកឯងសងគុណគំរតនាទី2វាធំធាត់ទៅវាជួយចេញពីគ្រោះសត្វលោកជំនួសឯងដើម្បីវារត់រំលត់ពីវារៀរំលត់គ្រោះបច្ចុប្បន្នញោមទី1កុំចូលរួមជ្រោមជ្រែងលើកតង្កើងកាន់ជើងចិញ្ចឹមដោយប្រការណាមួយយកចិត្តទុកដាក់ជាមួយនឹងមនុស្សអក្រក់ឬពស់វែកកុំលើកវាបើញោមមានកូនណាមួយចេញមកខូចប្រឹងលត់វាមិនបានទេកុំបរៀនវាគ្រូបង្រៀនក៏អញ្ចឹងដែរទូរនីតិរបស់គ្រូជាគ្រូកោសលធម៌បំផុតគឺការទទួលខុសត្រូវនៅក្នុងដានរបស់សិស្សត្រូវតែពុតគេអត់មែនធ្វើគ្រូនិយាយតែមេរៀននេះត្រូវតែពុតដានសិស្សទៀតបានមានភាពជាគ្រូមានគ្រូកោសលរបស់គ្រូឯណាជាគ្រូមួយដែលមិនរវល់ថាសិស្សរបស់ខ្លួនទៅជាស្អីក៏ទៅដឹងតែហត់មេរៀនមកអត់មានភាពជាគ្រូទេទោះបីថាសង្គមគេថាមិនថាទៅប៉ុន្តែធាតពិតអត់មានភាពជាគ្រូទេអ្នកជាគ្រូគេត្រូវតែមានអារម្មណ៍ជាម៉ែជាឪទុំបានច្រើនក៏បានខ្លះដែរដូច្នេះត្រូវតែហួងហែងសិស្សអញអក្រក់ឬល្អណាត្រូវតែជឿស្អាឬនឹង
ដូច្នេះបើគ្រូនិយមក្នុងពុទ្ធសាសនាលោកណែនាំយេខ្ញុំគិតលើអាមាមិននិយាយជឿតែខ្ញុំរឹកគិតហ្នឹងក្នុងពុទ្ធសាសនាលោកណែនាំថាគ្រូថាបើយើងជាគ្រូគេមានកូនសិស្សក្នុងដៃយើងអាចពុទ្ធណែនាំវាបានព្យាយាមអស់ដៃអស់ជើងហើយលោកឲ្យព្យាយាមណាមិនអត់ទេណាលោកឲ្យព្យាយាមសិនព្យាយាមអស់ដៃអស់ជើងហើយច្បាស់ 100% ថាពុទ្ធនៅនឹងអត់បានដូចថាសន្តានវានោះដូចមិនដឹងមកពីណាមានតែមួយហ្នឹងបើរកឃើញច្បាស់ថាយ៉ាងទេមិនបាច់បរៀនវាទេមិនបាច់ផ្ដាល់ចំណេះវាជេរសុកចិត្តឲ្យវាល្ងងក់ទៅឈ្មោះថាជាការមិនចូលរួមចំពោះពេកអញធ្វើគ្រូអញមិនបរៀនឲ្យល្ងងទៅពូគិតខ្លីខ្លីបើឯងជាមនុស្សអក្រក់ឲ្យល្ងងកើតចោលចោលលួចមន់លួចទៀនអ្នកភូមិមិនចេះអីវាតែបើឯងចេះតែបរៀនវាចេះទៅឡើងបណ្ឌិតអស់ទៅហើយសន្តាននិស័យវាជាចោលសោះតែវាទៅធ្វើស្អីវាមិនលួចទៀតវាមិនផ្លាញពិភពលោកដូច្នេះជាការទទួលខុសត្រូវរបស់គ្រូក្នុងពុទ្ធសាសនាលោកថាបើដឹងថាមនុស្សនោះអក្រក់ទេអត់ជ្រោមជ្រែងទេសូម្បីតែបរៀនក៏អត់ដែរយើងបាននៅក្នុងច្បាប់បវិខុសងបើកូនសាសនាមួយទូមានបានទេលោកឲ្យបដិញ្ញចេញមកដល់ឲ្យបរៀនទេពិខុរូបណាមួយបរៀនកូនសិស្សមួយដែលមាននិស័យអក្រក់ពុទ្ធមិនបានត្រូវបាត់ប្រកបមិនឲ្យជាគ្រូមិនឲ្យជាសិស្សលេងចង់ទៅមកមេត្តានោះក៏មេត្តាអស់ត្រឹមព្រះហើយប៉ុន្តែគោលការណ៍ត្រូវតែអញ្ចឹងមិនដូចយើងអញ្ចឹងទេមិនដូចយើងរៀនធម៌យើងសពថ្ងៃហ្នឹងដឹងណាគេបរៀនទេអាមិនក៏ដោយដឹងថាល្អអញ្ចឹងទៅអាល្អគ្មានដឹងក្បាលដឹងកន្ទុយនោះយូរយូរជាការចូលរួមគាំទ្រតែចោលដល់ពេលចោលនឹងវារោរឿងទៅវាកើតគ្រោះពេញត្រកទៅអង្គុយតែយំកតុកតេញថាកម្មពីរបស់ខ្លួនមកពីណាមិនគុំចប់ពីវរៈមិនចប់ពីបើឯងចេះតែចាំវាញោមចេះតែចាំពោះវែកទៀតញោមណាពោះវែកចាដំរីខ្ទួយចាំមកពេញទៀតចុកបាយចុកទឹកខ្សែមេតាមួយទឹកឲ្យវាបន្ទាប់មកចេះតែកើតគ្រោះហើមដៃហើមជើងត្រូវពឹសនេះត្រូវពឹសនោះហើយអង្គុយតែឆ្ងល់កាលណាបានវាចប់ពីវរៈថៃបើមិនចប់ពីបើឯងចេះតែគ្រប់ត្រវាអញ្ចឹងក្នុងការអនុវត្តចាក់ស្ដាយដើម្បីរំលត់ពីវរៈទី1លោកជីលោកតាហ្នឹងកុំគ្រប់ត្រឬអក្រក់បើគេប្រាប់ថាត្រូវចោលទេបោកទេកុំរត់កុំបោកក្បាលរត់រងកុំចេះតែលើកហើយតែលើកទៅវាកើតគ្រោះហើយក្នុងរឿងសង្គមក៏អញ្ចឹងក្នុងរឿងសាសនាក៏អញ្ចឹងដែរបើគេប្រាប់ថានេះចូលពិនិត្យមើលនោះមកនោះដើម្បីបោកតឯងណាហើយឯងនឹងទៅពីលើកដល់ពេលយើងទៅជាប់គ្រោះឯណារោគវិធីរំលត់គ្រោះមិនបានទៅពូនក្នុងសាច់ទៅងុយទឹកទៅពាំងទៅសុំកាក់ស្លាគេទៅពីស៊ីរដ្ឋកម្មទៅទៀតបើមិនយ៉ាងទេដេករោនឹកទៅមិនលត់ពីបានពីនោះកាត់ទាញពីប្រភពឯនោះទៀតពីនោះកាត់ទាញពីលិចហើយឯងនឹងទៅព្យាបាលនៅកើតនោះទៅសុំបោះសៃម៉ាអីយ៉ាងទៅតែឲ្យលោកស្រោចទឹកលោកស្រោចទឹកស្រោចបានត្រឹមតែត្រជាក់នោះមានទៅរំលត់ពីឯណាអត់ទៅខ្ញុំជិះចោលចុះតឡាការគេតាមរើមិនទាន់ចាប់បានទេពងរត់ខ្ញុំទៅងុយទឹកអស់ប្រហែលពីងហើយស្មានគេលុបបញ្ជីឈ្មោះបើប្រភពគេកើតទីនោះនោះដូចគ្នាដែរទី1គោលការណ៍ទី1យើងទាន់អនុវត្តហ្នឹងចេះតែលើកចោលមនុស្សណាខូចក្នុងសង្គមដឹងតែលើកគាំទ្រដោយតែប្រទេសយើងពីដើមហ្នឹងដូនតាដើរខុសដាច់តែយើងអត់ហ្នឹងទៅចិត្តទុកដាក់ជាមួយយួនមានឯណាគ្រោះមកតឥឡូវហ្នឹងមកដល់ពេលឥឡូវមកដឹងខ្លួនឯងជប់សោះដេញទៅណាក៏មិនទៅគៀមគ្រប់តែរឿងនេះខ្ញុំមើលតាមរយៈទៅរដ្ឋាភិបាលចង់ជីកប្រេកមួយយកទឹកប្រើប្រាស់
ចាំដំណាំដឹកទំនិញខ្លួនឯងនោះវាដើមយើងវាដឹកឆ្លងកាត់តាមកំពង់ផែកម្ពុជាក្រោមកម្ពុជាក្រោមវាដើមវាដីយើងកាលនោះកាផែនោះវាដីនោះវាជារបស់យើងយើងដឹកតាមនោះដល់ពេលវាបាត់ទៅយើងឆ្លងកាត់គេចង់ឲ្យដឹកក៏ដឹកដឹកក៏អត់យកតម្លៃប្រហែលក៏បានទំនិញធ្វើត្រូវធ្វើស្រែបានហើយបើមិនទៅតាមបលោះនោះទៅតាមបលោះណាបើមិនចង់ឲ្យលក់អត់ទៅខ្ញុំបានអតីតយុវរដ្ឋមន្ត្រីដាក់ខ្ញុំផ្សាយគាត់ថាមិនបាច់បើគេអរមិនល្អគេមិនឲ្យដឹកដឹកបានទេណាញោមធ្វើស្រែធ្វើចំការពេញផែនដីនោះដល់ថ្ងៃប្រមូលផលហើយស្រាប់តែខាងនោះអរមិនល្អមកវិញចុះវិញទៅចាំមើលខាងនោះអរមល្អអត់ដល់ពេលនោះអរមិនល្អឯងស្ញាញ់ទៅមានទុកឲ្យស្អុយដូច្នេះជាបង្ខំលក់ទៅ200កលក់300កលក់មិនបានអីបានតែមករស់ដកដង្ហើមទាំងរិតឲ្យធ្វើទៀតព្រោះអាស្រ័យលើអារម្មណ៍គេដូច្នេះយើងក៏រកវិធីដោះស្រាយខ្លួនឯងទៅអ្នកខ្លះវិភាគថាអញ្ចឹងអ្នកខ្លះវិភាគថាអញ្ចឹងព្រោះស្រាច់តែវិភាគទៅអ្នកខ្លះថាជីកព្រៃនឹងកាត់ដីគេវាវាឈួតអញ្ចឹងព្រោះឯងចង់ឲ្យដីទៅគេអញ្ចឹងឯងជីកព្រៃអីនាំខាត់ឯងឲ្យទាំងស្រុងទៅបើគេចង់យកដីឯងគេយកតែមួយជ្រុងប៉ុណ្ណោះគេយកទាំងអស់នោះលើយ៉ាងនោះអានោះដីសាអីអាត្មាលើកអំពីរឿងការចិញ្ចឹមពោះវែកទៅណាពីកតិធម៌ទេបើវាចូលសង្គមដើម្បីរំលត់ពីវរៈបានផ្ដាំលោកយាយលោកតាអត់មែនទៅពូននំសាច់ទេពូននំសាច់ហ្នឹងបានទៅលោកជូនចេញពីវត្តវិញនោះណាគឺថាអនុវត្តតក្ដីទី1កុំចេះតែចូលរួមគាំទ្រឬអាក្រក់អំពើអាក្រក់បុគ្គលណាដែលគេចង្អុលថាក្រងដែលគេមើលឃើញអញ្ចឹងកុំចេះតែចិញ្ចឹមបើយើងចេះតែចិញ្ចឹមអានោះពីវាឲ្យវាចឹកឯងឈប់ទេដល់ពេលដោះស្រាយអញ្ចឹងទៅងុយទឹកឯណោះទៅយកឈួតអញ្ចឹងអាម៉ាតានិយាយនោះអក្រក់ស្ដាប់បើនឹងឃើញវាពិបាកពេកអានឹងហើយណាញោមអញ្ចឹងការអនុវត្តចាក់ស្ដាយណាដើម្បីមរុលពីវិរៈបានទី1អញឲ្យប្រឈប់សកម្មភាពប្រឈប់សកម្មភាពគ្រប់ត្រូលលើកជើងចូលរួមចាំនិយាយលេងបើថាញោមណាមានញោមមានកូនណាមួយពិបាកស្ដាប់ទេមិនបាច់រៀនវាទេឲ្យវាល្ងងទៅគិតខ្លីៗទៅឯងកើតមកសង្ខាមទៀងរស់នៅបន្តិចងាប់ទៅបាត់ហ่ะមិនចេះដឹងអីគេទេឯងនោះអញឧបត្ថម្ភឯងទៅរៀនឯងខូចចឹងគូជាគិតខ្លីៗកើតវាកើតគ្រោះដល់គេដូចយើងចាំសัตว์ក្នុងទ្រុងចឹងហ่ะបើថាឃុំទ្រុងវាមិនបានទេកុំចាំគូខ្លាចវាចេញទៅខំអ្នកស្រុកគ្រូរៀនក៏អញ្ចឹងទូនីតិរបស់គ្រូត្រូវតែពុតសិស្សឲ្យអស់ដៃអស់ជើងព្រោះថារោគឃើញហើយវាមិនកើតទេដឹងតែខូចទៅបងកុំបរៀនវាឲ្យវាល្ងងទៅចាត់ទុកថាជាកម្មចូលរួមសាងគ្រូអញ្ចឹងវិធីទី1ជាការអនុវត្តឬគ្រប់ត្រូលកុំគ្រប់ត្រូលកុំចាំកុំចូលរួមកាន់ជើងនោះអក្រក់នឹងទី1ដើម្បីមនុស្សពេលបានណាមនុស្សពេលបានទី1ត្រូវតែអញ្ចឹងបងនឹងទី1ញោមដល់ពេលទី2ដល់ពេលទី2ណាញោមទី2គេឲ្យឈ្មោះថាកុំសំរឿងញោមមានពេលផ្លាំងពីវាកើតចេញពីដៃជើងរបស់យើងវាចេះតែស្ងៀមថាតែមនុស្សមនុស្សមានដៃមានជើងណាឧទាហរណ៍ចេះតែបេះយករបស់គេចេះតែភូតគេចេះតែកុហកគេរឿងគ្រួសារគេអញ្ចឹងយកមកឆ្កើលទោសយកមកហែកហួរលេងអញ្ចឹងទៅទៅបុករុកអុចអាលគេលេងអញ្ចឹងទៅទៅនេះណាមានកាយកាយសោះហ្នឹងថាមនុស្សមានដៃមានជើងអាពាក្យខ្មែរគេថាអញ្ចឹងមានដៃមានជើងដល់ពេលយើងសំតារឿងមានដៃមានជើងកើតជើងកាងអួតរិតប
ង្ហាញសាច់ដុំបក់ដៃហៅកជ្រោលរកគេល្ងាវអីចឹងណានៅមិនស្ងៀមចេះតែចង់ដល់ពេលអានោះហើយដែលវានាំពីតនេះពេលវារេបកាចេញវិញចឹងចេះតែសំរឿងឲ្យគេស្អប់ដបងដៃវាតិចតួចគេមិនរករឿងទេដល់ពេលយើងសំច្រើនទៅច្រើនទៅលើវាកែលកកអញ្ចឹងតែខ្ញុំបើប្រឡាក់តែថ្ងៃហ្នឹងវាដែរធ្វើទើទុកអីថ្ងៃហ្នឹងប្រឡាក់ឃ្លាកស្អែកឡើងប្រឡាក់ស្មាខាន់ស្អែកឡើងប្រឡាក់ចកេះបន្តិចតួចបន្តិចតួចអីដល់ពេលវារុំយើងចិត្តទៅវាធ្វើទុកដែរទៅតាណាលបិញលបុញភូតគេតាហ្នឹងទៅតាណាហ្នឹងគ្រួសារគេហ្នឹងគេឆ្កាលទោសគេហែករឿងគេតាហ្នឹងទៅតាណាហ្នឹងលើបាត់របស់តាហ្នឹងទៅតាណាអួតរត់ទៅឡើងសាច់ដុំមើងងាយគេតាហ្នឹងសំដីឆ្លើយតាហ្នឹងដល់ពេលយើងសំសំទៅវាកើតគ្រោះធំគាត់បើកើតពីទៅតាណាគាត់គេចង់ស៊ីសាច់ឯងឈប់ទៅតាណាគាត់គេចង់វាយគេគេចង់ធាក់ចង់រស់រឿងចង់បែកជើងវិញយ៉ាងដើម្បីរំលត់ពីបានវាតើយើងនឹងជាមនុស្សលុតដៃលុតជើងហ្នឹងទៅមានខ្លួនក៏មានដៃជើងរឿងដែលมันចាំបាច់มันត្រូវរវល់កុំរវល់នឹងរឿងដែលมันចាំបាច់វាតើអញ្ចឹងណាតើមានរឹកពីអញ្ចឹងបើថាយើងទៅតាណាពាក់ខ្សែចកេះអួតរឹតខ្លំខ្យល់ទៅនឹងទេវាមិនចាប់ពីទេខ្ញុំទៅតាណាបង្ហាញភ្មងទៅនឹងទៅតាណាអួតរឹតទៅនឹងទៅតាណាតម្លើងរេកទៅនឹងទៅតាណាតម្លើងសាក់ទៅនឹងទៅតាណាបច្ចេកកោមដាក់គេទៅនឹងទៅតាណាហ្នឹងគេតំណងហ្នឹងឆ្លោះគ្នាហើយទៅតាណាហ្នឹងរឿងឆ្នៃប្រឌិតទៅនឹងដល់ពេលចង់ឲ្យវាទៅចប់ពីអីខ្ញុំវាកើតពីហ្នឹងហើយតោះនេះដូច្នេះវិធីអនុវត្តជាក់ស្ដែងទី2យើងជាមនុស្សរៀបសាលវលតែរឿងដែលគួររវល់ទេរឿងដែលចាំបាច់ទៅរវល់អត់ជាមនុស្សមានដៃមានជើងទេជាមនុស្សរៀបសាទៅតាណាដាក់ខ្លួនទៅនឹងវាមិនមានពីទេខ្ញុំទៅតាណាចេះគ្រប់គេទៅនឹងគេឲ្យតម្លៃមនុស្សទៅនឹងអានោះបានបើអត់ពីតោះនេះខ្ញុំទៅវិញបើខ្ញុំជាមនុស្សមានដៃមានជើងអង្គុយទៅពូនក្នុងសាច់ខ្ញុំពូនដល់ប្រមាណដែរឧទាហរណ៍មនុស្សយកដីគេអញ្ចឹងខ្ញុំប្រឹងទៅរត់ពូនក្នុងសាច់វត្តណាខ្ញុំស្មានខ្ញុំទៅពូនក្នុងសាច់ប្រឡេសាត់ដល់20ត្រង់ស្មានម្ចាស់គេចិត្តត្រជាក់អញ្ចឹងឯងស្មានគេមិនរស់រឿងអញ្ចឹងឯងថ្ងៃហ្នឹងជិះទៅកញ្ចក់ឡានខ្មៅគេគប់ត្រូវទៅថ្ងៃក្រោយអង្គុយចុកទៅទៅផ្លិចមានអង្គរៈទៅគេមិនគប់បែកក្បាលទោះកើតចេញវាណាកើតចេញវាយើងបានពូនក្នុងសាច់ទេអត់ទេវាកើតចេញពីឯងមនុស្សមានដៃមានជើងដៃរបស់ឯងនឹងយកឯងទៅយកមកគេទៅអីប្រខិតលបងប្រខិតអីនោះប្រពន្ធកូនអីនឹងឯងមានប្រពន្ធមានកូនតែវាចេះតែឃើញកូនត្រីគេអញ្ចឹងចេះតែលោកទៅរកគេអញ្ចឹងអានោះហើយប្រភពនៃពៀណាញោមដែលអាត្មានិយាយថាប្រភពនៃពៀកានិលិចហ្អាយរត់ទៅកើតទៅជាបាលកើតនោះបាញ់ត្រូវដូច្នេះគោលការណ៍នៅវត្តចក្រស្ដែងទី2គឺថាជាមនុស្សអត់មានដៃជើងរៀបតាតោះនេះទី2ដល់ពេលទី3ណាញោមប្រសិនបើណានេះនិយាយថាប្រសិនបើទេប្រសិនបើក្នុងពេលឥឡូវនឹងយើងបានធ្វើឲ្យដល់ណាមួយឈឺចាប់ហើយយើងវាល្មើសទៅរើគេហើយណាវាខុសទៅរើគេទៅហើយគេវាឈឺចិត្តហើយគេវាខូចបងនៃសារយើងហើយដើម្បីរំលត់ពីវរៈបានវិធីដ៏មានប្រសិទ្ធភាពបំផុតទី3គឺថាធ្វើឲ្យគេសះជាផ្លូវចិត្តបើថាគេអស់លុយសងលុយគេទៅយើងបុកប៉ះពីគេយើងខូចលើគេសងទ្រព្យគេទៅបើថាគេខាតអីយើងសងនោះទៅជាជំងឺចិត្តជាលុយជាកាក់ជាការនិយាយរោជាការសុំទោសសុំទោសគេទៅខ្ញុំវិធីទី3ថាធ្វើយ៉ាងម៉េចឲ្យមកខាងចិត្តត្រជាក់ឲ្យគេសះជាបើថាដីត្រូវសងគេសងគេវិញទៅឯងជាយករបស់គេហើយគេសះជាហ្មងដើរទៅយករបស់គេបន្ទាប់មកអង្គុយស្រែកកុំស្រែក
ចង់បានប្រមាណទៀតសះជាទៅចិត្តត្រជាក់ទៅឯណាគេចិត្តត្រជាក់បានបើតបៅគេរំជាផងញ៉ាំដើម្បីកុំឲ្យមានពេលវិរៈឯងឲ្យទៅគេវិញទៅឯងយកមកគេនោះហើយទឹកអត់ធុកឯណាជារបស់ផ្ទះខ្លួនឯងសោះប្រមូលយកពីគេឲ្យអត់ធុកព្រះដល់ពេលព្រះជួយបានជាព្រះទៅទៀតអត់ទេយើងធ្វើគេឈឺចាប់ឲ្យគេសះជាតាមតឡាការហ្នឹងទៅតាមលុយទៅតាមកាក់ទៅតាមកតញ្ញូទៅទៅសុំកុសគេទៅទៅប្រើមโนគមចិត្តតសាហ្មិចបច្ចុះបច្ចោលឲ្យគ្នានឹងត្រជាក់វិញមកអញ្ចឹងអញោមអញ្ចឹងវិធីនាំឲ្យគេសះជាទី3ណាវិធីនាំឲ្យលុតពីវិរៈទី3គេថាបើគេខាតអីគេខូចអីដីសាយើងសងគេទៅធ្វើឲ្យគេសះជាវិញទៅត្រូវសុំទោសសុំទោសទៅទៅថ្វាយគុំថ្វាយគុំទៅត្រូវសារភាពសារភាពទៅពេលនោះគ្នាវាឈប់ហើយសះជាណាទី3អាហ្នឹងវិធីចាក់ខ្លែងញោមដល់ពេលទី4ទី4ណាទី4អញ្ចេះពូធថាបើសិនបានរឿងនោះវាកើតហើយរឿងមិនដដែលនោះគេតបៅឈឺចិត្តគេនោះវាពិបាកកើតទុកដោយសារយើងដោយសារអំពើយើងដូច្នេះនៅក្នុងពុទ្ធសាសនាវិធីទី4បែបពុទ្ធសាសនាលោកណែនាំឲ្យយើងនឹងធ្វើបុណ្យកុសលឲ្យច្រើនហើយផ្សាយមេត្តាចិត្តទៅកាន់តនំវាមានវិធីនឹងដែរតោះណាញោមពុទ្ធសាសនាពួកខ្លះដែលយើងធ្វើខុសទៅជាមួយនៅក្នុងពេលលើនឹងគេវាបាត់វត្តមានទៅហើយស្លាប់ទៅហើយទៅកើតជាស្អីណាបាត់ទៅហើយដូច្នេះបានជាក្នុងពុទ្ធសាសនាលោកណែនាំឲ្យជ្រើសយកវិធីមួយទៀតគឺការផ្សាយមេត្តាចិត្តចេះតែធ្វើល្អទៅទៅឲ្យតាត់អស់នោះទៅប៉ុណ្ណោះអានោះក៏ជាវិធីដែរណាហៅថាវិធីជាក់ស្ដែងដែរពូសັດពួកខ្លះធ្លាប់មានប្រវត្តិមកហើយគុំគួនជាមួយនឹងមនុស្សអញ្ចឹងពូធ្លាប់ចងពៀគ្នាប៉ុន្តែពេលទៅមើលទៅឃើញម្នាក់នោះឥឡូវនឹងខ្លាចជាមនុស្សល្អហើយនឹងគ្នានឹងវារុំទុំគ្នានឹងវាដឹងបុណ្យដឹងទានម្យ៉ាងធ្វើបុណ្យធ្វើកុសលធ្វើល្អម្ដងម្ដងចេះតែនឹកដល់ឈ្មោះឯងចេះតែខ្សែនៅក្តីល្អនឹងឯងបានទទួលដូច្នេះម្ដងពីរដង3ដងទៅគ្នានឹងក៏ព្រមបញ្ចប់រឿងទៅជាខ្មោចក៏ដោយជាព្រាយក៏ដោយជាសត្វអីក៏ដោយក៏វាលែងរោគរឿងទៅអានឹងទី4អញ្ចឹងវិធីក្នុងពុទ្ធសាសនាលោកណែនាំនឹងមិនខុសទេលោកឲ្យផ្សាយមេត្តាអញ្ចឹងវាមានយ៉ាងដែរគាត់នឹងឆ្លងកាត់3 4មិញហើយណាដល់ពេលអាទី5ចុងក្រោយញោមអានឹងបែបសង្គមដើម្បីកុំឲ្យមានពៀដើម្បីកុំឲ្យគេចងពៀបានវាទាស់យើងខ្លាំងវាទាស់យើងខ្លាំងបានគេមិនចងពៀញោមអាត្មាឧបមាថាបើចៅមួយចង់ចូលលួចផ្ទះអ្នកភូមិអញ្ចឹងផ្ទះមួយនោះលេងលបងសក់លបងដែករបងដែកឆក់មានអង្គរៈយាមមកផ្ទះវេលាគេវាកលឹះកំស្កាយម្ចាស់ផ្ទះគេនៅផ្ទះទៅណាទេនឹងយាមនោះដល់ពេលផ្ទះមួយទៀតមានទ្រព្យដែរតែម្ចាស់ផ្ទះដាក់ចោលបាត់វាបើកចំហអ្នកផ្ទះនៅងងលខិលខាធ្លុះមុខធ្លុះក្រោយដូច្នេះវាខ្លាយជាជំរឹះខ្លាយជាទឹះដៅបោះចោលចងចងឯងដែរមានរឿងអីវាផងវាមិនលួចឯងបាត់មួយមួយទៀតវាមិនលួចញោមមើលយួនតម្រងការបែរមុខទៅលិចចុះឯងបែរមិញបែរទៅជើងដំណើរឈ្មោះទៅទិសខាងលិចមិនក៏ដូរទៅដំណើរឈ្មោះទៅទិសខាងជើងទៅរកចិត្តនោះមិនបែរមកខ្មែរឡើងនោះពួកយើងនេះវាក៏ជឿធ្លុះព្រោះយើងពីដើមនឹងខ្មែរនឹងនាំគ្នាទៅធ្វើបាបកម្មអីជាមួយសាសនឹងឯងអត់ផងមានទេមានណាទៅបាច់ឆ្លុកត្រីរួមគ្នាណាចេះតែបកត្រៃឈួតឈួតចុះប៉ុនអត់ឯងមកពួកយើងក៏អន់
អនឹងអនណាស់ពេកអនលក្ខណៈថាកជើធ្លុះមានទ្របហើយដាក់ចោលផ្ទះយ៉ាងហ្មងណារបៀបយ៉ាងហ្នឹងដល់ពេលយ៉ាងចង់ចង់បត់មករយើងហ្មងផ្ទុយមកវិញខ្ញុំត្រឡប់មកវិញត្រាប់តាពីពេលឥឡូវហ្នឹងថាយើងក្រាន់បើអេរៀងក្រាន់បើដែរខែងរែងដែរដូច្នេះចំចងហ្នឹងក្បែរយើងហ្នឹងទៅជាមិត្តភក្តិយើងត្រឹមត្រូវវិញរាប់អានយើងដោយរៀបសារវិញលែងមានកំណត់បែបហ្នឹងណារាប់អានយើងត្រឹមមករោគស៊ីពាណិជ្ជកម្មទំនាក់ទំនងការទូតទេសចរធម្មតាចឹងបងញ៉ឹងយកមើលអេរីយ៉ាបត់ជាមួយដូចពុជសាសខ្លះជាមួយយើងដូចត្រូវយើងហ្មងដូចរកតែរឿងយើងហ្មងតែជាមួយប្រទេសក្បែរមួយទៀតអត់ទេរាប់អានគ្នាមិត្តភាពធម្មតាហ្មងព្រោះហេតុអីពួកកម្លាំងប្រហែលគ្នាដូច្នេះអាកំណត់ច្បាច់កកចងកកយើងនោះវាលែងមានណាវាលុតឯងឯងហ្មងតាមមកពីកតាអីតាមមកពីកតាយើងក្រន់បើដូច្នេះដើម្បីកុំឲ្យប៉ែពីវរៈដើម្បីកុំឲ្យគេចងពីបន្តយើងធំតែបើយើងអត់ផងដូចក្មេងកំព្រាស្លៀកខោលហែកគោដល់ស្ពាយបបាច់ទ្របមួយមិនចេះចាយទៀតទៅតាណាមកឲ្យគេចងពីញោមសម័យថាញោមនឹងស្ពាយបបាច់ទ្របមួយណាល្ងងក៏ល្ងងខ្លួនក៏តូចគ្នាក៏អត់មិនដឹកមុខដឹកក្រោយទៅតាណាមិនឲ្យគេយកភ្នែកត្រឹងវិញចុះមកញោមដូច្នេះដើម្បីឲ្យដើម្បីរំលត់ពីវរៈកម្មពីរបស់ខ្មែរបានមិនមែនខ្មែរគ្រប់គ្នានាំគ្នាធ្វើពូនក្នុងផ្សាច់គ្រប់គ្នាមួយវិបីពូនក្នុងផ្សាច់ត្រូវទឹកគ្រប់គ្នាឬក៏ឲ្យជីងកង់មួយបក់ផ្លិតទេបក់ផ្លិតឲ្យអស់ពីយណាចូលមកណាបក់ផ្លិតហៅទឹកភ្លៀងផងឲ្យអស់ពីយផងឲ្យជាបារោផងឈួតចំវាគ្មានទេបក់យូរយូរទៅនឹងបក់ទៅបានខ្មែរនឹងងាប់ស្មារតីហ្មងឲ្យតែបក់ច្រើនងាប់ហើយគេរមុខតាចំថាគេរតាគេរតាអាមសូវជិះគិតពឹងខ្លួនឯងគេរថានោះគេអណាគេអឲ្យតែវាឈួតបន្តកតុយគ្នាតរងជួគ្នាតរោតាណាមួយមួយបន្តមកគេទៅច្បាច់អាមួយនឹងបានមកដូចច្បាច់ឯងរាល់គ្នាបានហ្នឹងតែបងគេអឲ្យខ្មែរយើងចង់សាសដែលចង់ផ្លាញខ្មែរគេរមុខឯងតែអញ្ចឹងគេបកកើតគេបកកើតកាយគ្រោះរបស់វាមក3 4នាក់មករអណាចនីចនីប៉ុនប្រសពនាំខ្មែរទៅលបលបនោះឲ្យលុយឲ្យកាក់ឯងទៅតបល់ក៏ដូចឯងអីក៏ដូចឯងណាត្រឹងចេះតែនាំឯងទៅត្រឡប់លបឲ្យទៅបានច្រើនទៅវាលេខឯងហ្នឹងដូច្នេះដើម្បីកុំឲ្យគេចងពីយើងមើលទៅយើងក្រាន់បើដែរញោមក្រាន់បើទៅគេលែងចងពីទាំងថៃទាំងយួនទាំងឡាវណាដែរមានណាចងពីខ្មែរទេរាប់អានយើងបែបមិត្តភាពយ៉ាងហ្មងបែបធម្មតាក៏ដោយអស់មានគំនិតចង់លេបចង់ធ្វើបាបគ្នាទៀតសហការនេះរកស៊ីទៅប្រទេសលើភពលោកបើវាប៉ុនប៉ុនគ្នាបាក់ផែលគ្នាវាលែងយកគ្នាឯងជាទៅត្រូវហើយណក់វាទៅយកអាកាសធាតុជាទៅត្រូវម្ដងរួមគ្នាដើម្បីច្បាំងជាមួយនឹងភពលោកសពថ្ងៃនឹងក្តៅផងអស់ទឹកផងពិភពលោកប្រែប្រួលផងវាទៅជាយ៉ាងវិញញោមមើលស្ថានភាពពួកអឺរ៉ុបវិញមុនកាលបើប្រទេសរបស់វាមានទៀតមានខ្ពស់ដល់ពេលនោះសង្គ្រាមឡូតតែដល់ពេលអឺរ៉ុបឥឡូវវាប្រហែលប្រហែលគ្នានោះវាចេះចងគ្នាជាអង្គការជាអីចឹងម្យ៉ាងទៅវាចេះចាប់ដៃគ្នាដល់ពេលវាធំប្រហែលប្រហែលគ្នាចឹងវារត់នឹងនេះទេរត់នឹងនេះកើតចង់វិញញោមចំណាំមើលចេះឆាប់យល់បើញោមនៅផ្ទះក្បែរអ្នកចិត្តខាងបើញោមឆ្ងាយពីគេពេករឿងហើយមិនមែនចោតមកខាងគេអក្រក់ទេតែតែយើងឆ្ងាយពីគេពេកដឹងតែរឿងហ្មងបើថាក្រកំក្រជាងគេពេកគេនោះមហាសេដ្ឋីឯងនេះក្ររត់តែបាយស៊ីមិនដូច្នេះដឹងតែរឿងហ្នឹងតែបើយើងក្រាន់គាត់ប្រហែលគាត់8 9 9 10អីចឹងអត់អីយកយ៉ាងដើម្បីរំលត់ពីវារៈបានមានទៅពូនផ្សាច់ណាអត់ផងនោះ
ខ្ញុំគិតថាមិនធ្វើបាបមកកណោគេឈឺចាប់បាញ់ផែនដីទៅពុះនឹងសាច់ហើយលោកខ្លះលោកបកស្រាយចឹងញោមយកមករីយកឯងបានទេព្រោះហេតុអីមុនគេមកយកឯងឯងលើកក្នុងខ្វាច់ឲ្យវាមើលទៅនេះឯងមុនមកយកខ្ញុំនឹងមានបានមើលប៉ុនរបស់ខ្ញុំធ្វើនៅឧទោណាជំរៀងសួរឯងធ្វើប៉ុនអីតែច្រើនចូលមិនមើលនេះមកកំពុកនេះរាប់អស់ហេអូញោមមកច្រំតែគេមកយកយើងបានហ្នឹងរាប់ខ្ញុំខ្វាច់រាប់ក្របខ្វាច់ហ្នឹងទៅងាយទេឯងនេះអផងទៅតាណារឿងអ្នកស្រុកតាហ្នឹងទៅតាណាបសល់ឆ្នាំគេឈឺចាប់តាហ្នឹងអយុធធរតាហ្នឹងហើយទៅពូនខ្ញុំខ្វាច់សោកយមរាជឲ្យគេមិនអស់កកមិនកើតយមរាជមិនអស់កកបែរមនុស្សរស់នៅបច្ចុប្បន្ននេះវាចង់អស់កកវិញចង់ណាញោមព្រោះរបស់យើងសពថ្ងៃនេះគ្មានបយលហេតុផលទេល្ងងទៅល្ងងទៅដាក់ធរយ៉ាងដើម្បីរំលត់ពីវិរៈបាន5វិធីនោះអត់ធ្វើហ្នឹងទី1លោកយាយលោកតាកុំចេះតែចូលរួមគ្រប់ត្រចាំនោះក្រក់រឿងពុទ្ធសាសនានិយាយរឿងចែកទានចែកអីយ៉ាងមែនក៏អំពើមនុស្សផងគ្រូបង្រៀនក៏ដោយបើទៅសិស្សណាខូចមិនរៀនវាទេវាងប់ទៅកូនចង់ដែរញោមបើកូនណាប្រយោជន៍ដល់សង្គមកូនណាគុណធម៌ទេលើកកើងវាអាណាយ៉ាប់ពេកវាឲ្យតែវាមរុះមរុះទៅសង្ខាមទៀងឯងកើតមកកម្មឯងងប់ទៅវិញទៅអញមិនលើកមន្ត្រីក៏ចង់ដែរស្ដាច់អានោះបើព្រះអង្គអនុវត្តដែរណាព្រះអង្គលើដែរមើលតែមន្ត្រីណាមានកណ្ដៅទេមិនស្រួលទេកើតមកដូចប្រង់ទៅប្រមូលមិនអត់លើកអញមិនសញ្ញេតែបើព្រះអង្គមិនខ្វល់ដល់ទៅមានសញ្ញេណាតឡើងទៅព្រះអង្គជាតឡើងបន្តមកដាក់បោងដាក់ត្រុកខ្ញុំដូចអងញ៉ាជាតឡើងមកឲ្យតែស្នើដល់ខ្វាច់ខ្វាច់ហ្នឹងទៅឃើញបោលុយអ្នកត្រុកប្រមាណគ្រឿងមុនហើយតាំងពិបាកព្រះអង្គហត់ទៀតណាឡាយបោះលេខាបញ្ចប់មុខតំណែងមុខងារវិញតឡើងឲ្យបញ្ចប់វិញអស់ពីរដងនេះបានកាអីដល់ញ៉ានោះហ្នឹងថ្មនិយាយរឿងអ្នកក្រក់នោះទេមិននិយាយទូទៅទេឃើញហត់ព្រះអង្គដែរតែបើព្រះអង្គមានគោលការណ៍ហ្នឹងមើលដែរអេមិនចេះតឡើងអេជាលើកមិនលើកទៅភ្នែកវាភ្នែកចោលចឹងហ្មងលើកវាប្រហែលធ្វើបាបស្រុកខ្លួនឯងដូច្នេះអ្នកស្រុកឯណាទៅចប់ពេលវេលាខ្ញុំឃើញអង្គការមួយគេបានធ្វើសតិតិវិភាគខ្មែរយើងគេថាពលរដ្ឋក្នុងអាស៊ានហ្នឹងមានពលរដ្ឋខ្មែរទេគឺជាពលរដ្ឋដែលខ្វះសន្តិសុខផ្លូវចិត្តសតិអត់ទៅល្អមួយរយៈហ្នឹងអារម្មណ៍មិនទៅល្អខូចចិត្តសរសៃប្រសាទគេថាស្រុកយើងចឹងច្រើនជាងគេហ្មងច្រើនជាងថៃច្រើននឹងឡាវច្រើនអីទៀតឡើងក្រយើងយើងប៉ុន្តែយើងនេះស្ាយប្រសាទយើងហ្នឹងសម្បាក់ចិត្តដូចថាអីចូលញោមមើលហេតុតាក់ស្ដាយនោះគេថាមខុសអីញោមមើលមករយៈបោនៅស្រុកអស់ប្រហែល1000គ្រួសារហើយតាមមកគ្រឿងពីគ្រឿងទេនឹងទៅដល់ណាឥឡូវនឹងជាប់គុកក៏មិនដឹងចេញពីគុកហើយក៏មិនដឹងនឹងទៅរួមការ៉ាអូខេឬក៏ទៅលេងស្រុកណាក៏មិនដឹងនឹងទៅដល់ណាហើយនីតិវិធីអ្នកស្រុកណែដែរតាមដានហើយកើតចេញពីអីទៅកើតចេញពីព្រះអង្គជាទៅលើកដែរព្រះអង្គអានោះបើព្រះអង្គអនុវត្តដែរណាខ្ញុំគោលការណ៍ហ្នឹងដើម្បីកុំឲ្យមានពីវរៈមានគ្រោះច្រើនកុំគំត្រោមនោះក្រក់នឹងទី1នឹងអានិយាយសារដើមណាដល់ពេលទី2កុំចេះតែមានដៃមានជើងយើងទៅតាណាតឡើងរឹតតនឹងអួតរឹតតនឹងមានដៃមានជើងមាត់អិចអូចតនឹងករឿងតនឹងបេះបោចនេះតនេះតនឹងរឿងអីវាមិនមានរឿងឲ្យទៅលួតពីណាបានបើឯងចង់ញោមមើលអធរណាអាឧត្តមគ្រូអគុំខូចឯងឧត្តមគ្រូអគុំពីបរាណណាហើយតែគេទៅរៀនមុនវិជ្ជាបានចាំមើលដើរមើលកូនស្រីអ្នកត្រុកទៅតាណាផ្លុំតែហ្នឹងឯងដើរកាត់ភូមិញោមមើលទៅឃើញកូនស្រីតាណាគេស្អាតហ្នឹងហួចដាក់គេត្រឡប់មកផ្ទះវិញគួយរីមុនឲ្យគេនឹកឯងឲ្យគេញោមមិនយោមិនឆាប់ឯងម្ដងពីរដងរួចខ្លួនថ្ងៃក្រោយកាប់ងាប់បាត់ហើយញោមចេះតែចង់រួចពីវិរិយ
ខ្លះនឹងទៅទៅណានឹងដៃលូកយកបោះគេទ្របបោចរោគស៊ីនឹងឲ្យតែឃើញគេប្រហែសបឡំបឡំគេអាជីវិតបន្ទាប់បោះតាំងទៅវត្តឲ្យធូបហុយទលោមកុំឲ្យកូនចៅនឹងមានពីវរាកុំឲ្យចេះតែយុសបអាក្រក់កុំឲ្យចេះតែខ្មោចកាច់ចុះឯងកាច់អតិថិជនឯងអាហ្នឹងគេមិនដឹងខ្លួនបើគេដឹងខ្លួនគេកាច់ឯងវិញយ៉ងយ៉ងគាត់មើលទៅចាប់ពីវរាវិញញ៉ឹងវិធីរត់ពីវរាបើតោះយើងរៀបសារទៅតាណាត្រឹមត្រូវទៅហ្នឹងគោរពសិទ្ធិគេហើយការឲ្យតម្លៃមនុស្សមិនមែននៅលើសម្បល់ពណ៌លើការចេះចាំនៅលើមានក្រទេមនុស្សបែបណាក៏មានតម្លៃដែរឲ្យតែគេនឹងគួរគោរពយើងរាប់អានមនុស្សស្មានស្មើអញ្ចឹងតែយើងទាតាណាញោមទៅតាណាបាណាទេបាតាវេរៈមនីចេះបៀតបៀនណាផងអាតានីទាអ្នកវេរៈមនីទៅតាណាត្រឹមត្រូវទៅហ្នឹងរបស់ឯងបានយករបស់គេមិនកាន់ទេប្រពន្ធទាំងប្រពន្ធកូនទាំងកូនខ្ញុំទៅមានពេលវេរៈណាតែជួបអ្នកតូចអ្នកធំប៉ុណ្ណាដល់យើងរាប់អានគេសាមញ្ញទូទៅគេដូចតែយើងយើងដូចតែគេឲ្យតម្លៃអញ្ចឹងមានតាពីណាបានយើងអត់យ៉ងចេះតែឡើងថ្មងបន្ទាប់មកទៅសូត្រធម៌មនុស្សពីវាមិនត្រូវដល់ពេលទី3បើញោមធ្វើគេឈឺចាប់តាណាកុំរត់ទៅវត្តម្ចាស់គេកំពុងតែបៅនោះឯងរត់ទៅវត្តឯនោះតើឲ្យលោកកៅទឹកឲ្យនោះឲ្យចប់ពីសងទ្រពគេទៅទៅបានវាចប់ពីទៅសោយទឹកហ្មងបើគេឈឺចាប់ឲ្យគេសះជាទៅមកតើបៅចាក់គេមិនតាន់បាត់ឆ្នាំគេផងទ្រពមិនតាន់សងសុំទោសមិនតាន់សុំទោសអីចោលពីទៅពូននំខ្សាច់ទៅកាត់ខ្សែស្អីមកទៅដើមដើមឈើវាចោលពីស្អីវាបើបានមនុស្សជ្រុលនិយមខូចក្នុងឱកាសនឹងពូតផងទៅគេឲ្យស៊ីនេះស៊ីនោះទៅចោលពីវារីអស់លុយមួយជាន់ទៀតងងងចឹងមានចោលពីណាម្ចាស់គេនោះសុំទោសគេទៅប្រកវិធីសាស្ត្រដេករនឹកធ្វើមិនឲ្យវាតិចអញវិញអញសងហើយនៅតែមិនតិចទៀតទៅធ្វើមិនក៏ដល់តែគេតិចវិធីទី4លោកក្នុងពុទ្ធសាសនាលោកណែនាំថាលោកសัตว์ហ្នឹងវាយើងមិនបានទៅសុំទោសបានទៅសះជាឯងពួកគ្នាទៅបាត់ហើយដូច្នេះធ្វើមិនទៅលោកឲ្យខ្សែមេត្តាលោកឲ្យធ្វើបន់ចេះថានេះទៅម្ដងទទួលយកបានពីរដងក៏ទទួលយកបានឧទោណាបាននេះទុំធំអ្នកមកវិរិយកូនតើញោមមកឧទោណាឧទោតើបើគេធ្វើញោមជិះចាប់ញោមជាគុំណែណាមើលរឿងទៅបើដល់ពេលប្រងទៅរឿងថាឃើញគ្នានោះព្រាន់បើជាងមុនមិនខូចដូចមុននេះចេះដឹងចាស់ដឹងទុំចេះធ្វើបន់ចេះចូលវត្តចូលវាធ្វើបន់កសលម្ដងចេះតែរំលឹកឈ្មោះឯងចេះតែសុំទោសឯងពីចម្ងាយឯណាទៅដាច់ចិត្តឯងម្ដងពីរដងទាំងយើងទាំងគេវាលែងទេណាអឺប៉ណ្ណឹងទៅណែវាចឹងញ៉ាំបានពុទ្ធសាសនាលោកណែនាំរឿងឲ្យផ្សាយមេត្តានោះគេលុបវិញចឹងប៉ុណ្ណេះប៉ុន្តែវិធីទី5មកចំក្រោយគឺតោះយើងខ្លាំងបើយើងក្ត្រោបក្ត្រោបទៅតារាគេចងពីដែរដែលស្មារតីលោកឧបមាថាបើចៅមួយចង់ចូលប្លន់ផ្ទះមួយផ្ទះនោះសក់លបងដែកមិនវាទៅវាទៅតែឯងម្ចាស់នៅផ្ទះនោះមិនត្រូវទៅនោះញោមមើលយួនមើលមិនក៏ហូរជីមិញនោះដំណើរឈ្មោះទៅទៅខាងលិចមិនក៏មកលិចមិនទៅជើងទៅទៅចិត្តនោះមិញបត់ទៅនោះដីធំផងថាទៅនោះអត់កើតចាប់ដៃនេះរកស៊ីបានប៉ុន្តែទៅនោះអត់កើតទេនោះបត់មកទៅយើងនេះនេះខ្មែរឯងមិនយល់មូលហេតុបើយើងធ្វើខ្លួននៅធំក្រាន់បើកសាងប្រទេសក្រាន់បើគ្មានណាគេចង់ពៀតទេគេទទួលស្គាល់យើងគេរាប់អានយើងធម្មតាវិញអាកំណត់ចង់លេបចង់តបាក់ស្អីនោះវាលែងមានតទៀតវាលុតខ្លួនវាមកប៉ុន្តែយើងអត់យ៉ាងផងរឿងជាតិអត់បានទេរត់ចោលជាតិទៅតែប្រៃយ៉ាងទៅហើយបន្ទាប់មកចង់ចោតពៀឯងទៅពូនកពួតប្រៃណាដល់គឺរត់ខ្លួនឯងរត់ទៅប្រៃនៅលែងបានមក
គេចាប់ពីស្អីព្រឹកឡើងងើបសូធោះតែសូមឲ្យសពសត្វទាំងឡាយនឹងគ្មានពីវិរៀនគ្នាអើយើងល្អដូចគ្នាអ្នកបើក្បែរខាងគ្មានពីទេឬអាត្មាទៅចងពីញោមស្អីមិនសូតទេឯងណាទៅចងពីញោមបាច់ចោលឯងសូតមិនវិញឈប់ចងពីឯងនោះអត់ទេនោះយ៉ាងទៅទៅយើងក្រាន់បាក់អង្គគេលេងចងពីអាហ្នឹងអាត្មានិយាយពីគោលការណ៍នៅវត្តជាក់ស្ដែង5ឃើញវីដេអូញោមនោះគាត់យកពស់វៃទៅបលែងនឹកឃើញជាបលែងពស់ហើយទៅចោលពីវិរៀនមិនពស់នោះវាចាំមុខយើងធំឡើងវាមករយើងហើយតែវាប៉ុនកដៃមកវាមករយើងហើយណាម្ចាស់លេងអញឯមុនអញក៏ដឹងគុណបន្តិចចាំក្លិននោះហើយពូដែលញោមចាំនោះធំឡើងវាដើរជួយសង្គ្រោះអ្នកស្រុកបានកម្លាំងដោយសារយុបឋមណាបាទអាត្មានិយាយវិវត្តសាសនិយាយពីមិនដាច់តារបស់យើងនោះព្រះអង្គចិត្តល្អពេកយុទ្ធសាសរបស់ព្រះអង្គនោះចោលយួនរួបរមគ្នាជួយទៅដើម្បីគេដឹងគុណយើងម្យ៉ាងយើងនៅចិត្តគ្នារាប់អាននេះជាមិត្តម្យ៉ាងនោះបងប្អូនគាត់ក៏ជាប់តែជាខាងក្នុងខ្លះផងនោះដល់ពេលជួយនោះឯនោះមានពោះផលិតឯណាខំមិនបន្តឡើយនោះពិបាកតាំងតែឯងកូនចៅតាន់ក្រោយទៀតកើតមកដាំងមុខដាំងងាត់មកជាប់ដានទៀតរឿងចេះចប់គ្រាន់តែរត់ចង់ធ្វើប្រេជិចមួយនោះរឿងចេះចប់រុកអាមេរិកផងរុកបរទេសខាងលិចផងរុកកាពីថៃឡើងមកជ្រោះឯងយកថ្ងៃខ្ញុំឃើញពេកថៃដែរបងថ្វងអាប់ខ្មែរនោះស្មានខ្មែរមែនខ្ញុំឃើញពេកថៃដែរចេះតែបងអាប់ខ្មែរនាំកូនខ្មែរនិងកូនថៃជុលនេះខ្ញុំស្មានម្ចាស់ពេកនោះខ្មែរអត់ទេមែនខ្មែរទេអានោះមកជុលចាក់អាប្រមុខទាំងក្រោយរហូតថ្ងៃណាចប់ពីទួស្វែងគុំសួរស្វែងគុំបែរមុខទៅកើតថ្ងៃណាបើចប់ពីទៅអត់ចប់ពីទេតោះខ្មែរគ្រាន់បានមិនចប់បែរទៅតែកជើធ្លុះទេអញមិនចប់វាចង់ប្រៅធម្មជាតិហ្នឹងយកបានថាតើញោមគ្រប់គោលការណ៍ហ្នឹងអត់មានទៅសោតធរទេរឿងសោតធរហ្នឹងរឿងបែបទៀតទៅឥឡូវប៉ុណ្ណឹងទៅចុះស្មាដល់ម៉ោងឆាន់បានប៉ូលីសញោមគ្រប់គ្នាចាំមើលពេលក្រោយទៀត